ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកអត្ថបទតកតងជាមួយនឹងសុខភាពមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាមានផ្ទៃពោះ3ខែចុងក្រោយហាមគេងបែបនេះដាច់ខាតចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទចាសសូមបងប្អូនកុំភ្លេចជួយ Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel link ខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាចាសចង់ដឹងយ៉ាងណាសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាចាសឥរិយាបថក្នុងការគេងរបស់ស្ត្រីមានផ្ទៃពោះពិតជាមានសារៈសំខាន់ខ្លាំងណាស់ជាពិសេសក្នុងដំណាក់កាលចុងក្រោយនៃការមានផ្ទៃពោះស្ត្រីគ្រប់រូបត្រូវតែដឹងថាការគេងផ្អៀងទៅផ្នែកខាងឆ្វេងក្នុងអំឡុងពេលមានផ្ទៃពោះអ្នកអាចគេងឧស្សាហ៍ភ្ញាក់ដឹងខ្លួនដោយសារតែចាដោយសារតែទីរក់មានសកម្មភាពប្រើបំរាស់ខ្លាំងពេកផ្ទុយទៅវិញប្រសិនបើអ្នកគេងបែរទៅខាងស្ដាំអាចគេងលក់ស្រួលជាងដោយសារតែមានសកម្មភាពតិចចាទោះជាយ៉ាងណាបើយោងតាមការស្រាវជ្រាវបានរកឃើញថាការគេងផ្ងារអាចបណ្ដាលឲ្យទីរក់ចាអាចបណ្ដាលឲ្យទីរក់ស្លាប់នៅក្នុងផ្ទៃដោយសារតែទម្ងន់នៃទីរក់ដាក់សម្ពាធធ្ងន់ទៅលើសរសៃឈាមសំខាន់សំខាន់របស់អ្នកម្ដាយនៅពេលដែលសរសៃឈាមសំខាន់សំខាន់របស់អ្នកម្ដាយរាំងស្ទះការបញ្ជូនឈាមនិងសារធាតុចិញ្ចឹមទៅកាន់ទារកចាត្រូវបានកាត់ផ្ដាច់ទីបំផុតចង្វាក់បេះដូងរបស់ទារកមានការផ្លាស់ប្ដូរនិងបាត់បង់ជីវិតតែម្ដងចាហេតុនេះជាមូលហេតុដែលស្ត្រីមានផ្ទៃពោះទាំងអស់ត្រូវប្រុងប្រយ័ត្នចំពោះការកេងផ្ងារពោះជាពិសេសនៅ3ខែចុងក្រោយត្រូវគេងចាត្រូវគេងផ្អៀងទៅស្ដាំជានិច្ចចាអញ្ចឹងចំពោះបងប្អូនយើងដែលមានផ្ទៃពោះចាហាមដាច់ខាតគេអត់ឲ្យគេងផ្ងារទេចាអាចប៉ះពាល់ដល់កូនក្នុងផ្ទៃយើងចាអញ្ចឹងសូមប្រុងប្រយ័ត្នទាំងអស់គ្នាចាអញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា